សូមថ្វាយបង្គំព្រះរតនត្រ័យសូមជាងចង្រៃតោសៈនងឯងតោសៈឆេះខ្លាំងកម្លាំងក្រៃលែតើឲ្យដងវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតត្រូវអត់ឲ្យរួចផុតតងដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងថាបើកុំខឹងទៅហៅខន្តីឲ្យគេឈ្នះចុះយើងកុំខឹងអ្វីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាទ្រពគូគប់គុំកាលើទ្រាំកើនឡើងក្នុងលោកទាំងមូលខន្តីជារឹងដងជាបណ្ដោខន្តីជាមូមេធរទាំងអង្គទៅសួរនិព្វានគ្មានទៅដោយអ្វីទៅដោយខន្តីជាស្ពានជន្តាខន្តីជាសុខស្រណុកប្រសា